ហរដ្ឋអាមេរិកទើបតែរកឃើញករណីឆ្លង COVID-19 រហូតទៅដល់ជាង 138,188 ករណីថ្មីៗតែក្នុងរយៈពេល24ម៉ោងកន្លងទៅនេះប៉ុណ្ណោះខណៈអ្នកជំងឺ819អ្នកទៀតបានបាត់បង់ជីវិតដែលនេះនៅតែជាអត្រាឆ្លងនិងស្លាប់ខ្ពស់បំផុតដដែលនេះបើតាមការដកស្រង់ទិន្នន័យពីគេហទំព័រ Worldometer នាព្រឹកថ្ងៃច័ន្ទទី30ខែវិច្ឆិកាឆ្នាំ2020ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ជាង 13,750,404 ករណីក្នុងនោះអ្នកស្លាប់សរុបមានចំនួន 273,372 នាក់និងជាសះស្បើយឡើងវិញចំនួនជាង 8,107,203 នាក់ចំពោះមុខអាកាសធាតុចុះត្រជាក់ខ្លាំងនិងបន្លំអែលខិតជិតមកដល់ក្រុមអ្នកជំនាញបានរំពឹងទុកជាមុនថាអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺរាតត្បាតបាសកននេះនឹងការឡើងខ្លាំងបន្ថែមទៀតក៏បញ្ជាក់ផងដែរថាលោកជូបៃដិនប្រធានាធិបតីជាប់ឆ្នោតរបស់អាមេរិកនឹងចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងកូវីដ-19ទៅតាមគោលនយោបាយរបស់លោកបន្ទាប់ពីការស្បាត់ឡើងកាន់តំណែងជាផ្លូវការនៅថ្ងៃទី30ខែមករាឆ្នាំ2021ខាងមុខនេះបន្ថែមពីនេះការអនុម័តឲ្យចាក់វ៉ាក់សាំងកូវីដ-19 បន្តអាចនឹងត្រូវធ្វើឡើងនៅកំឡុងដើមខែធ្នូឆ្នាំ2020